បាទប្រិយមិត្តជាទីមេត្រីខ្ញុំបាទសូមគោរពជម្រាបសួរអំពីគេហដ្ឋាននឹងទៅបាននៅក្នុងគណៈពេលនេះពុកម៉ែបងប្អូនជាទីមេត្រីបានខ្ញុំសូមធ្វើការរាយការណ៍ផ្ទាល់ចេញពីផ្ទះនឹងទៅបាទនៅក្នុងភូមិអូដង្កឃុំរហ័តទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបានហើយប្រិយមិត្តប្រកាសជានឹងឆ្ងល់ហើយបាទឃើញនប់ញ៉ាំហាន់គ្រឿងទៀតហើយបាទថាចង់ដឹងថាធ្វើម្ហូបអីទៀតហើយអីក៏សម្បូរម្ហូបធ្វើប្លែយូ ចាំមើលអូន វិញទៅនេះ ហ៎ វិញវិញធ្វើស បង ខាទៀត ក្មេងហ៎អូន អឺ ក្មេងបងឲ្យពុកបងប្អូនមើលទៀតឡោះហើយ មែនដល់វិញថាសខាមួយតែអូនដកចិត្តរួច កន្លះខែប្រាប់ឲ្យតើអូនកន្លះខែចាស់កន្លះខែក្មេងហ្នឹងហើយ អត់អត់ចេះក្បាច់កូនអូនផងអូនចាំតែចាស់តោចាស់តោ អូនចង់ក្មេងបងប្រាប់ដើរដាក់បកាយ ក្បាច់កូនដាក់ ដើរដាក់បកាយពេលយប់ ក្មេងយើ ក្មេងហ្នឹងហើយប្រិយមិត្តនិយាយលេងនិយាយសើចទេបាទហើយនប់ញ៉ាំមកនេះណែអឺដុតនេះពុកម៉ែបងប្អូនណាដុតតយងចេកបាទហ្នឹងហើយយូរយូរម្ដងទេពុកម៉ែបងប្អូនមុខមកហូបហ្នឹងខ្ញុំក៏មិនធ្លាប់បានអឺផ្ដិតដែរបាទហើយនេះប្រិយមិត្តណាត្រីធំធំមែនទែនណាប្រិយមិត្តណាហើយត្រីសុទ្ធតែត្រីខ្ញុំរកបានបាទ ដាក់តៃ ដាក់បកាយបាទ ខ្ញុំដឹងខ្ញុំនិយាយទៅនោះ ហើយធំធំប្រិយមិត្តណា ដាក់បកាយ ដាក់បកាយបាទសុទ្ធតែត្រីដាក់បកាយទាំងអស់នៅឯងប្រិយមិត្តណាអញ្ចឹងនៅសល់ច្រើនទៀតពុកម៉ែបងប្អូននៅដាក់អំពាងហ្នឹងទុកញ៉ាំពេលរត់បាន ចា ហើយត្រីនេះណប់ញ៉ាំគេចង់ដុតតយងចេកម្ដងឲ្យផ្លែកមើតអញ្ចឹងណាពុកម៉ែបងប្អូនហើយវិធីដុតតយងចេកណប់ញ៉ាំនេះពុកម៉ែបងប្អូនរងចាំទស្សនាតាមដានពីពេលនេះតរៀងទៅអើយណាអូនណា ចាបង ហ្នឹងហើយសតរៀងតរៀងទៅអើយណែហ្នឹងហើយមិនមិនប្លែកអ្វីទេពុកម៉ែបងប្អូនក៏តាមផ្ទះតាមសម្បែងនោះក៏ធ្លាប់ដុតធ្លាប់ពិសាដែរម្ល៉េះអូនណា ចាបង បើមិនដុតតយងចេកត្រីក៏ដុតតយងចេកមិនដែរ ចា មែនណាអូន ចាបង ប៉ុន្តែខ្ញុំអត់បានទិញមិនទេអញ្ចឹងដោយសាររូត្រីបានត្រីហ្នឹងខ្ញុំដាក់បកាយបានអញ្ចឹងណាបាទតែអញ្ចឹងក៏ណប់ញ៉ាំយកមកដុតតយងចេកសង្ឃឹមថាប្រិយមិត្តនឹងទស្សនាមើលថាតើការដុតតយងចេករបស់ណប់ញ៉ាំហើយនឹងពុកម៉ែបងប្អូនមានប្លែកគ្នាត្រង់ណាទេឬក៏ដូចគ្នាទាំងស្រុងណាអូនណា ចាបង អញ្ចឹងរងចាំទស្សនាមើលទាំងអស់គ្នាដូចតទៅនេះបាទ ហើយចាប់ផ្ដើមចែងមកដំបូងគឺហាន់គល់លក្រៃនេះតែម្ដងបាទចូលអត់បានទេប្រិយមិត្តអូធ្វើទឹកជ្រក់មុនណា ចាបង អូអូនធ្វើទឹកជ្រក់មុន ចា មិនចោះទេ ទឹកជ្រក់ឆាគ្រឿង អូ មែនបាទជួនកាលគេហៅទឹកជ្រក់គួយណា មិនចោះអ่ะអូនទឹកជ្រក់គួយអូនណា ចាបានតាបើខ្ញុំហៅពីមុនពីមុនថាឆាគ្រឿងទៅចា មិនចោះហ្នឹងហើយហើយហ្នឹងហើយឃើញវីដេអូមុនមុនហ្នឹងឃើញអឺបងបងអ្នកម្ដាយគាត់ comment ចូលណាណប់ណាតែដែលផកវ៉ែនគាត់ថាផកវ៉ែនហ្នឹងសៀមទេអញ្ចឹងខ្មែរយើងចតុលមេឃអូច្រឡំចតុល ទូទៅគ្រោម ចតុលភ្នំបាទហ្នឹងហើយចតុលភ្នំបាទហ្នឹងខ្ញុំអរគុណច្រើនមែនទែនណាបាទដែលជួយប្រាប់ខ្ញុំហ្នឹងតាមពិតទៅបានប្រាប់ទៅខ្ញុំចេះបានពីពុកម៉ែបងប្អូនណា ចា បាទ មែនណា បាទអញ្ចឹងឯងចេះតែផ្សេងចេះតែផ្សំទៅចំណេះដឹងប្រមូលផ្ដុំទៅវាកាន់តែចេះហ្នឹងហើយអរគុណណាស់ពុកម៉ែបងប្អូនដែលបានប្រាប់ហ្នឹងណា ចា មកណាអូនណា ចាចា ហ្នឹងហើយអរគុណក្រៃលែងណាស់ហើយក៏បាទមានបងគាត់និយាយរឿងល្មេតដែរហ្នឹងណា ល្មេត ល្មេត អូ ហ្នឹងហើយ ផ្កា ផ្កា ល្មេត ល្មេតហ្នឹងហើយតាមពិតទៅល្មេតមានពីរប្រភេទណាប្រិយមិត្តណា ចា អឺល្មេតមានពីរប្រភេទមួយល្មេតសល្មេតសនោះជាប្រភេទល្មេតស្នេហ៍ទេគេប្រើសម្រាប់គេដាំសម្រាប់លក់ដូរលក់អីហ្នឹងសម្រាប់អ្នកដែលគេមានជំនឿណាណប់ណា ចាបង ណាគេថាលក់ដាច់ណា ចា ហ្នឹងហើយប៉ុន្តែលុះត្រាណាតែគេចេះអាកុំផ្សែផ្សំអីជាមួយនឹងល្មេតហ្នឹងផងណាអូនណា ចា ប៉ុន្តែជាប្រភេទល្មេតសទេល្មេតហ្នឹងហើយជាការពិតណាស់ដោយអ្វីដែលគាត់បានសរសេររៀបរាប់មកអញ្ចឹងថាល្មេតនោះបើកាលណាវាចេញផ្កាណាណប់ណា ចា អឺកាលណាវាផ្កាហើយបើវាខ្យល់បក់ចេញទៅទិសខាងណា មាន នឹងមានអឺអ្នកស្រឡាញ់នៅទិសនោះ ចា មិនអញ្ចឹងហ៎អូនណា ចា ហ្នឹងហើយជាការពិតណាខ្ញុំក៏ធ្លាប់បានដឹងដែរតិចតួចដឹងមិនច្រើនណាណា ចា ហ្នឹងហើយប៉ុន្តែដូចល្មេតដែលខ្ញុំបេះមកធ្វើមកលក់ហ្នឹងល្មេតហ្នឹងល្មេតលឿងល្មេតលឿងពើលឿងអាល្មេត ស្ល បាទដែលយើងស្លញ៉ាំរាល់ថ្ងៃណាបាទល្មេតហ្នឹងបើវាផ្កាទៅក៏អត់អីដែរយើងបេះវាយកមកស្លយកមកធ្វើមកលក់មកអត់អីទេ ហើយ បាទ គេថាកប់ក៏បានដែរ ហ្នឹងហើយកប់ណា យើងយកកំពុងណា ចា អ អូន ត់យកអារីកទេអារីកយើងស្វែតចា ចឹង ចា ហ្នឹងហើយក៏អរគុណណាអរគុណច្រើនណាសម្រាប់ការក្រើនរំលឹករបស់គាត់ណាអូនណា ចាបង ហ្នឹងហើយយ៉ាងណាក៏អរគុណក្រៃលែងណាស់ចំពោះ comment មួយនេះក៏គឺជាការផ្ដល់ចំណេះដឹងថ្មីមួយទៀតរបៀបជំនឿណាអូនណា ចាបង នឹងអរគុណច្រើនក្រៃលែងហើយងាកកលេចភ្នែកមកខាងនេះម្ដងបាទឃើញឋានប់ខ្ញុំក៏កំពុងញាប់ដៃញាប់ជើងហើយធ្វើម្ហូបនឹងពេលថ្ងៃត្រង់ពុកម៉ែប្អូនណា ចា ហ្នឹងហើយធ្វើពេលថ្ងៃត្រង់ហើយខ្ញុំទៅតែមកពីមើលបកាយហ្នឹងបានត្រីធំធំហ្នឹងប្រាប់ប្រពន្ធហ្នឹងប្រពន្ធក៏គេយកមកកែច្នៃវៃចេញទៅជាតយងជេកអីដុតអីចឹងណាបាទហ្នឹងហើយម្ហូបហ្នឹងល្បីហ៎ប្រិមិត្តដុតតយងជេកហ្នឹងល្បីហ៎ខ្ញុំល្បីតាំងពីក្មេងរហូតមកដល់ចំណាស់នេះនៅតែល្បីបាទ ពួកដល់ចាស់ មិនធម្មតាហ្នឹងហើយ ម្ហូបហ្នឹងនៅតែពេញនិយមបាទ ឆ្ងាញ់ បើមិនដុតត្រីក៏ដុតណែមិនដែរមែនណាអូនណា ចាបង ហ្នឹងហើយនិយាយច្រើនបាទទៅឲ្យប្រិមិត្តសុំទោសផងបាទហ្នឹងហើយប៉ុន្តែណែចេះចង់បានរូបភាពខ្លះក៏ចង់អឺចាក់ផាពុកម៉ែបងប្អូនតិចតួចអីចឹងណាបាទ ចង់ចាប់បាល់ តែចាក់ផាដោយសារត្រីហ្នឹងខ្ញុំរកបានធំធំដែរ ថាទៅនៅស្រុកខ្ញុំនេះងាយប្រិមិត្តណាអូខេនេះឲ្យតែល្អឯងពុកម៉ែបងប្អូនណាចេញទៅពីផ្ទះទៅមានបកាយមានទ្រូមានទ្រាយឯណាណីហ្នឹងក៏យកទៅដាក់ទៅបានហើយត្រីសម្បូរណាស់មែនណាអូន ចាបង ថៃថាมันសម្បូរដូចចាស់បរមបុរាណមែនប៉ុន្តែសម្បូរគួរសមល្មមអាចរកញ៉ាំបាន ចា នឹងឯងប៉ុន្តែបើថាប្រៀបធៀបទៅជាមួយនឹងចាស់ចាស់ពីដើមមិញខុសគ្នាចាស់ចាស់ពីដើមមិញសម្បូរណាស់ត្រីណាអូនណា ចាបង នឹងហើយខ្ញុំធ្លាប់ស្ដាប់ប្រវត្តិចាស់ចាស់នឹងគាត់ថាបងតែមួយស្លាញ់អូសមិនរួចក៏មានដែរ ឧបពុកខ្ញុំដាក់ទ្រូ ហ្នឹងហើយ មួយបានរ ហើយដាក់ទ្រូជួនកាលចូលដល់ពេញទ្រូបឹបបឹបក៏មានដែរ បាទ ហ្នឹងហើយ មានទ្រូតែផ្ទួទ្រូតែឆ្លូន ហ្នឹងហើយ ទ្រូតែសទ្រូតែតរកអី ហ្នឹងហើយទ្រូតែ ដាក់ ទ្រូ ចូលអី ទ្រូកំប៉ងណា ចាពីមុនយើងដាក់តែតាមភ្លឺស្រែ ហ្នឹងហើយ ចូលក្តាមខ្យង ហ្នឹងហើយដាក់តាម ត្រីតាមអី ត្រូវហើយ កូនត្រីហ្នឹងទៅតាមត្រីបង ហ្នឹងហើយពីមុនដាក់ទៅតាមភ្លឺស្រែមែនប្រិមិត្តណាអញ្ចឹងបានជាច្បាប់តម្រាលោកតាក្រុមងុយហ្នឹងគាត់មិននិយាយអញ្ចឹងណាអូនណា ចាតាមម៉េច អ្នកលឺលិចស្រូវត្រូវបើកបង្ហូរណាអូនណា ចា អ្នកក្រមកុំធោបង្ហូរហួសទៅលោកតាក្រុមងុយហ្នឹងគាត់និយាយអញ្ចឹងទៅដោយសារពីមុនវាអញ្ចឹងណាអូនណាបើថាទឹកវាមកជន់ចូលមកពីលើអញ្ចឹងត្រូវអ្នកក្រមនេះចេះជួយបង្ហូរតតគ្នាទៅឲ្យវាលះអស់ណា ចា កុំឲ្យវាលិចស្រូវប៉ុន្តែឥឡូវវាខុសគ្នាបន្តិចពុកម៉ែបងប្អូនមិនចេះតិចប្រហែលទេខ្លាំងខ្លាដែរដោយសារបរិបត្តិឥឡូវវាប្រែប្រួលណាអូនណា ប្រាំង ហ្នឹងហើយធ្វើស្រូវប្រាំងអញ្ចឹងទៅជួនកាលគេត្រូវការបូមចេញបូមចូល ចា អញ្ចឹងអ្នកលើលិចស្រូវក៏លិចទៅអ្នកក្រមម្នាក់បិទលិចតែអ្នកលើ ហ្នឹងហើយមានអញ្ចឹងណាអូនណាជួនកាលអ្នកលើនោះទឹកពេញបបោអ្នកក្រមម្នាក់អត់ទឹក ចា ក៏មានវិញចេះហ្នឹងហើយជាភាពប្លែកគ្នា ចា ពីមុននឹងឥឡូវហ្នឹងគឺអញ្ចឹងទេតាមពិតទៅចាស់ចាស់ពីដើមក៏យោគយល់គ្នាបានច្រើនណាស់ណប់ណា ចាបង យោគយល់គ្នាបានច្រើនណាស់ហើយតាមភ្លឺតាមអីហ្នឹងពុកម៉ែបងប្អូនទឹកចំនួនជន់មកនឹមគ្នាកាប់ភ្លឺក៏ដាក់ទ្រូដាក់ទ្រាយទៅបានត្រីទៅមែនណាប៉ុន្តែឥឡូវខុសគ្នាបន្តិចទៀតពុកម៉ែបងប្អូនត្រង់ថាទៅកាប់ភ្លឺគេឥឡូវមិនបានទេបានចាស់គេខឹងបាទហើយវត្តទឹកហ្នឹងសិតតែទឹកបូមដាក់វាអញ្ចឹងណាអូនណា ចា តែប្រកាន់មិនកើតទេពីព្រោះវាជាបរិបត្តិនៃការរស់នៅមួយចំនួនទៅមួយចំនួនណាអូនណា ចាបង ហ្នឹងហើយខ្ញុំនិយាយអញ្ចឹងចុះពុកម៉ែបងប្អូនណាអរគុណណាស់សម្រាប់ការបើកចិត្តទលាយមែនណាអូន ចាបង ហ្នឹងហើយក្នុងការទទួលយកបានក៏យកទទួលយកមិនបានក៏មិនជាអ្វីដែរមែនណាអូនណា ចាបង ដោយសារវាខុសគ្នាមែនពុកម៉ែបងប្អូនណាលោកតាក្រុមងុយគាត់និយាយអញ្ចឹងមែនគាត់ថាអ្នកលើលិចស្រូវត្រូវបើកបង្ហូរអ្នកក្រោមកុំធ្ងោបង្ហូរហួសទៅហើយចំនួនទឹកព្រែកទឹកបឹងទឹកស្ទឹងទឹកវាទឹកអូរណា ចា ហ្នឹងហើយមុនដំបូងហ្នឹងគាត់ចាប់ក្បាលមកអញ្ចឹងណាអូនណា ចាបង ហ្នឹងហើយចំនួនទឹកព្រែកទឹកបឹងទឹកស្ទឹងទឹកវាទឹកអូរណាអ្នកលើលិចស្រូវត្រូវបើកបង្ហូរអ្នកក្រោមកុំធ្ងោបង្ហូរហួសទៅហ្នឹងចេះតែបង្ហូរបង្ហូរទៅទឹកហ្នឹងវាអស់ហើយអស់អាជនណាវាខុសឥឡូវឥឡូវនេះបើថាអ្នកលើលិចស្រូវអ្នកក្រម្នេះប្រឹងតបបិទបាទកុំឲ្យលិចអីក្រម្នេះ ចា ដល់ពេលអញ្ចឹងលិចតែលើហ្នឹងបាទហើយដល់តែលើឯនោះមានទឹកអ្នកក្រមាននេះខ្វះទឹកក៏លើឯនោះមិនបើកឲ្យ ហ្នឹងហើយវាអញ្ចឹងទេវាប្លែកគ្នាបន្តិចបន្តួចទៅតាមបរិបទសង្គមបាទអរគុណសម្រាប់ការនិយាយនេះអរគុណខ្លួនឯងមែនទែនបាទ មកកញ្ញាំណែនិយាយអរគុណសម្រាប់ អរគុណសម្រាប់ខ្លួនឯងដែលបាននិយាយហ្នឹងហើយហើយមិនជាអ្វីទេប្រិយមិត្តរងចាំទស្សនាបន្តបន្ទាប់ខ្ញុំនិយាយរឿងច្រើនបាត់ហើយពុកម៉ែបងប្អូនសុំទោសផងបាទឥឡូវដាក់ប្រហុកមកបាទក្រំពីបុកណែអឺគ្រឿងប្រិយមិត្តហ្នឹងមានផ្លិតត្រីមានល្មីបាទនេះ ក្រូច ផ្លិតក្រូចហើយប្រហុកនឹងហៅថាជ្រ យើងធ្វើទឹកជ្រលក់គួយចេះយើងក៏មកដាក់អំបិលជាមួយគ្រឿងដាក់ឆៃប្រហុក អូអញ្ចឹងដាក់ទៅប្រហុកតំណាក់អូនណា ចាបង បាច់តែដាក់អំបិលទេណាអូនណា ណៅ ផ្លែប្រៃជ្រុលណា ចា បាច់ទេណា តែប្រហុករឹង នេះចង់ខោទេវតាណាបាទ ប្រោះបង ចង់ខោទេវតាសម្រាប់ខ្ញុំទេបែបណាហ្នឹងហើយធ្លាប់តែមើលរឿងហ៎បាទឃើញរឿងចង់ផៅទេវតាអីចឹងណាអូនណា ចាបង ហ្នឹងហើយឥឡូវនេះចង់ផៅទេពធីតាបាទហុកហ្នឹងច្រាំឲ្យល្អិតមកប្រិមិត្តណាកុំឲ្យសកន្តិចឆ្អឹងដាច់ជំពាក់ក ចា ណ៎ណា ចាបង ខ្ញុំឲ្យខ្ជូតអូនគេតើពុកម៉ែបងប្អូនណា តាមថ្ងៃទេ តាមថ្ងៃចង់ដូចបងហើយ ចាប្តីប្រពន្ធកាត់លោកទេប្រពន្ធមិនណា ពុកម៉ែបងប្អូនតែណប់ខ្ញុំគេសើតែខ្ញុំសង្ហាសង្ហាមែនមួយរយៈដែលសង្ហាមែនពុកម៉ែបងប្អូនតែទៅអង្កាលខ្ញុំនៅក្មេងៗទៅបានគ្នាដំបងពុកម៉ែបងប្អូនណាមិនថាតែខ្ញុំទៅណាទេគេថាខ្ញុំពីរនាក់ប្រពន្ធនេះបងប្អូនគ្នាគេមើលភ្នែកទៅថាភ្នែកស្តៀងគ្នាអញ្ចឹងណាបាទប៉ុន្តែណែមែនតែណាអូន ចា គេថាខ្ញុំនេះបងប្អូនគ្នាហើយមិនដឹងថាម៉េចទៅយកប្រពន្ធថាមុខឈៀងគ្នាអញ្ចឹងណាបាទប៉ុន្តែក្រោយមកទៅខ្ញុំក៏ចាប់ផ្ដើមធ្លាក់សម្រស់ទៅធ្លាក់ទៅធ្លាក់ទៅទៅបាទ ទៅថាໄວខ្ញុំកាន់តែចាស់ នឹងឲ្យលេងសើចតែពុកម៉ែបងប្អូនតែនិយាយមែនទេបាទនិយាយមែនទេណាអឺព្រោះពីមុនអញ្ចឹងបាទគេមើលទៅគេថាខ្ញុំនិងប្រពន្ធនេះបងប្អូនគ្នាតែមុខឈៀងគ្នាហើយគេចេះតែសួរអ្នកមិនដែលស្គាល់ចេះតែសួរបងអឺបងណាគេសួរសួរប៉ុនខ្ញុំណាថាអឺហៅអូននេះណា ចា បងទៅប៉ុនខ្ញុំក៏ប្រាប់គេថាបងទៅបាទប្រាប់ថាបង បងមែន ហ្នឹងហើយបងមែនតែបងអាយុអញ្ចឹងតែបងប្តីបាទហ្នឹងហើយប្តីបងហ្នឹងនេះមិនមែននិយាយលេងទេពុកម៉ែបងប្អូននិយាយមែនទេណាបាទហើយគ្រឿងនោះដូចប្រិមិត្តបានឃើញហើយណប់ខ្ញុំដាក់ខ្ទឹមចូលអញ្ចឹងពុកម៉ែបង ដាក់ ប្អូន ដេកដែរ បាទខ្ញុំស្លាញ់ដឹងស្លាញ់មិនពុកម៉ែបងប្អូនស្លាញ់តែរាងការ៉េការ៉េមុខណាបាទដូចការ៉េ4ជ្រុងដូចខ្ញុំហ្នឹងខ្ញុំស្លាញ់ណាមុខ បងបានពេញនោះ មុខរាងការ៉េការ៉េមែនអូន ចាបង ហ្នឹងហើយមិនសូវចង់បានដូចវងប្រខែទេពុកម៉ែបងប្អូនចង់បានមុខការ៉េការ៉េ4ជ្រុងដូចតុណាបាទអូចេះចេះលេងយាយសើចទេពុកម៉ែបងប្អូននេះគ្រឿងស្ដាប់ដានឹងណប់ខ្ញុំគេធ្វើណែទឹកជ្រលក់មុនពុកម៉ែបងប្អូនណាហើយធ្វើទឹកជ្រលក់ហ្នឹងដូចខ្ញុំជម្រាបអញ្ចឹងថាទឹកជ្រលក់គួយទេពុកម៉ែបងប្អូនឲ្យខ្ញុំថតពីដើមអញ្ចឹងទៅងាយស្រួលកែងលោកថាពុកម៉ែបងប្អូនមើលទៅអឺកន្លែងនេះខុសគ្នាបន្តិចពីខ្ញុំកន្លែងហ្នឹងដូចខ្ញុំអីចឹងណាបាទ ចា អញ្ចឹងខែចង់សាកមើលវិធីណប់ខ្ញុំធ្វើបានពុកម៉ែបងប្អូនធ្វើធ្វើទៅញ៉ាំឆ្ងាញ់ទេទឹកជ្រលក់គួយនឹងឆ្ងាញ់ហើយណប់ខ្ញុំផ្សំគ្រឿងហ្នឹងមិនចូលទេប្រហុកបាទប្រហុកហ្នឹងមកហូបប្រចាំតកូលហើយប្រិមិត្តណាហើយដាក់ស្បែកដីទៀតអូន ដាក់ដេកដែរបង ទឹកជ្រលក់គួយ មិនអូន ចាបាច់តិចណា អឺបាច់ទៅអូនមានណាគេថាអូនទេអូនចង់ផៅឲ្យធ្វើម៉េចក៏បានធ្វើម៉េចណា ធ្វើ គេ ថាដេកដែរស្អិនអស់ ណាឲ្យគេណាឲ្យគេចង់ផៅណាអូនណា អេ ហ្នឹងហើយថ្ងៃនេះជាថ្ងៃមង្គលយើងណែច្រៀងចែអត់នេះទេណាដែលសំលេងយើងល្អអញ្ចឹងណាអូនអត់ចាំបាច់បើកមាត់ធំទេអូន ចា ច្រៀងផ្អឹបផ្អឹបចាផ្អឹបផ្អឹបប៉ុន្តែប៉ុន្តែបរោះថ្ងៃនេះជាថ្ងៃមង្គលយើងអូនមើលមាត់បងអត់សូវបើកទេណា អូបងឯងទី ច្រៀង អឹបអឹបអឹបចេះ ហ្នឹងហើយច្រៀងច្រៀងមើលមាត់ខ្លួនឯងទៀតពុកម៉ែបងប្អូនណាហើយសលេងយើងល្អសលេងខ្ញុំល្អអញ្ចឹងច្រៀងអត់អត់ចាំបាច់សូវបើកបិទខ្លាំងទេប្រិយមិត្តណាបើកមាត់តិចតិចបាទថ្ងៃនេះជាថ្ងៃមង្គលយើងមើលមើលអូនមើលមើលឃើញបើកបិទដែរអូនមើលមើលមើលសិនអូនមើលសិនថ្ងៃនេះជាថ្ងៃមង្គលយើងឃើញអត់មានបើកមាត់ទេណាណោះ អត់មានបើក អត់ទេបើកបន្តិចបន្តិចទេ អេ ប៉ុន្តែ ទៅរហត់ បាទប្រិមិត្តឥឡូវណប់ខ្ញុំចាប់ផ្ដើមដាក់នេះហើយដាក់គ្រឿងណាអូនអូនលីងណាអូន ទេជីនបង ជៀនណា ចា អាអាគ្រឿងត្បាល់នឹងមែនអូន ចាបង ចុះហ៎ ចា អូទឹកជ្រលក់គួយពុកម៉ែបងប្អូនណាខ ខ្ញុំក៏ដែរដឹងដែរតែមិនចេះដែរដែរ គឺ ឃើញ ឆៅក៏បាទតែតែឆៅធំគ្រឿង ចោះហ่ะ ចា អូ តាមចំណង់ចំណូលចិត្តណាបង ហ្នឹងហើយប្រិមិត្តនេះជាវិធីប្រពន្ធខ្ញុំទេបាទគាត់តែធ្វើអញ្ចឹងគាត់ទៅធ្វើអញ្ចឹងទៅមែនណាអូនណា ចាបង ដើម្បីបង្ហាញដល់ពុកម៉ែបងប្អូនជាទីមេត្រីបានទស្សនាទៅយកទៅធ្វើតាមវិធីនប់ញ៉ាំក៏បានណា ចា ឬក៏ថាដូចគ្នាក៏ឬក៏ល្អមែនណាអូនណា ចាបង បើថាមិនដូចគ្នាខុសគ្នាតិចតួចមែនណាអូន ចា ហ្នឹងហើយនប់ញ៉ាំយកគ្រឿងមកលីងអីសិនអញ្ចឹងណាបាទប្រិមិត្តណានប់ញ៉ាំគាត់ដាក់តិចបន្ថែមអញ្ចឹងទៀតណា ដាក់ឲ្យឆ្អិនគ្រឿង ឲ្យឆ្អិនគ្រឿងណាអូន ចា ហ្នឹងហើយម្យ៉ាងអីទេប្រិមិត្តម្យ៉ាងដែរតាមពិតបើយើងដាក់ឆ្នូបានដែរអូនណាតែអត់ឆ្ងាញ់ទេណាអូនណា យើងធំគ្រឿងបង រឿងធំគ្រឿងណា ចា បើដាក់ឆ្អិនអត់អីណាអូនណា ចាបងទេដាក់ជូររួចឆ្នាំជូរ7ណា ដឹងទេសាច់អូនសាច់នឹងប្រពន្ធជាទីស្នេហា ចាហាបង ប្រពន្ធថាយ៉ាងណាប្តីក៏ថាយ៉ាងចោះ ប្រពន្ធដល់ប្តីត ប្រពន្ធនាំប្តីចូលរន់ក្តាមប្តីក៏មិនហ៊ានចូលរន់កែបដែរ ចុះតើរន់ក្តាមទេ ត្រូវទៅចូលរន់ក្តាមដាច់ខាតគឺត្រូវលូនចូល ចុះ ឲ្យទៅអូនចូលមុន អូណែនោះបង ចុះអូនចូលរន់ក្តាមហើយបងទៅមិននឹងចូលរន់កែបណោះហ្នឹងហើយឆ្អិនហើយពុកម៉ែបងប្អូនលឿនទេថាទៅណប់ញ៉ាំធ្វើម្ហូបលឿនហ្នឹងបានថ្ងៃណាធ្វើរងយូរយូរបនគេដែរហ្នឹង ដាក់លំធ្វើទេណា ឡើងធ្វើដែរខ្ញុំទឹកជ្រក់គួយខ្ញុំទៅតែស្កិលទេបានតែញ៉ាំតែរហូតហ្នឹងប៉ុណ្ណាមិនញ៉ាំមិនសួរមែនណាអូន ចាបង មនុស្សលយហ៎បាទចឹងហើយញ៉ាំមិនសួរទេ ញ៉ាំមិន ប្រឡាក់គ្រឿងហ៎អូន ចាបង មានគ្រឿងណា នេះបង ឯណាគ្រឿងគេ ថប់បងថប់ ចុះហ៎ត្រីធំធំផងពុកម៉ែបងប្អូនកាត់ណាអូនណា អត់ទេ អត់អត់ទៅមូលទេ អត់តមូលបង ចុះហ៎អូវាវាអញ្ចឹងហ៎អូនម៉ែម៉ែអត់ចាំបាច់វា បង អូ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 ហ្នឹងហើយ ហើយយើងយើង អូធំមកពុកម៉ែបងប្អូនអានេះជាប់ព្រឹកមាញ់បាទធំនេះណា បាយខាំម្ដងបង ប្រហែលជាជិត1គីឡូហ៎ពុកម៉ែបងប្អូនត្រីហ្នឹងធំមែនណា ថ បាទ ត់បងថត់ ថត់ល្អមែនទែន ចាដេ ស្ងោធៀមគេ ដេ10ត្រោកចេកមីងមានbaoហូបអីចា1គីឡូប្រហែលមីងចេះស្ពិនធំធំមកមីងចា ខ្ញុំរៀបចំដុតត្រីហ្នឹងបាទហើយដុតត្រីហ្នឹងណប់ខ្ញុំក៏គាត់ដាក់មានដេងហើយមាន ខ្ទឹម ខ្ទឹមបាទហើយអី ត្រី ទៀត លក្រូច លត្រីលក្រូចណាអូនណា ទឹកស្អ៊ីវប្រឡាក់ត្រី អូទឹកស៊ីអ៊ីវដាក់ហើយហ៎អូនណា ចាបង អញ្ចឹងទេ ចា អឺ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  ដុតណាបងចាំមើលហើយនេះទឹកក្រូចអូនអូនបេះមកហើយ ហ្នឹងហើយអូដាក់អញ្ចឹងមកណាអូនណា ចា ងាយទេប្រិយមិត្តថាទៅមុខម្ហូបហ្នឹងអឺធ្វើលឿនតែឆ្ងាញ់ណាស់អូនណា មិនលឿនមក អើมันលឿនប្រហែលទេចង់និយាយថាវារាងងាយណាអូនណា ចាបង តែឆ្ងាញ់បានតែម្ហូបពេញនិយមណាអូន ចា ម្ហូបពេញនិយមមិនថាតែតំបន់ណាទេលឺល្បីណាពុកម៉ែបងប្អូនអារឿងដុតទយងចេកត្រីដុតទយងចេកមិនហ្នឹងល្បីណា ចា ហ្នឹងឯងគ្រប់សតវណ្ណៈដោយច្រើនច្រើនចេះម្នាក់អូន ចាបងនេះវាមានទឹកដូងក៏ឆ្ងាញ់ដល់ណោះ ចង់ដុតទឹកដូងនោះ ចា អូចាំមើលថ្ងៃណារត់ដុតទឹកដូងម្ដងហើយនំ ចាបង អឺអប់នោះគេហៅត្រីអប់ទឹកដូងណាអូនណា ឆ្ងាញ់ អឺ ហើយនំខ្ញុំក៏ដាក់គ្រឿងដាក់អីឲ្យតែម្ដងស្រេចម្នាក់អូនណា ចាបង មានស្ករមានអីមានប៊ីចេងមានអីចឹងណាអូនហ្នឹងហើយតាមសំគួរហ្នឹង ចាស៊ុប សាវស៊ុកអត់ប៊ីចេងអូន ប៊ីចេង ដាក់ប៊ីចេងទេពុកម៉ែបងប្អូនមិនមែនដាក់ម្សៅស៊ុបទេណាបានហ្នឹងហើយហើយក៏ដាក់ទឹកស្អ៊ីវណា ចាបងមិនចង់យកទុកវិញដល់បង ចុះហ่า ចា ស្នាបងនិយាយទៅណាអូនណា បើអញយាយទៅតអឺ អឺហើយដាក់ទឹកស្អ៊ីវចូលមកហើយដាក់អីហ្នឹងត្រីទឹកត្រីដែរណា ចា ទឹកត្រីប្រៃយើងទឹកស្អ៊ីវណាអូនណា ប្រៃបង ហ្នឹងហើយ ចាំមកចាំមកចាប់ទេ អត់ដាក់ច្រើនណាស់អូនណា ចា ដាក់ដាក់តាមសំគួរប្រិយមិត្តណាដែល ព្រោះទឹកលក់ខ្ញុំខ្ញុំប្រៃតិច បាទហ្នឹងហើយគិតថាយើងរៀងរៀងពេញចិត្តយ៉ាងណាយើងដាក់ចោះទៅណាអូនណា ចាបង ក៏ដាក់រ៉ូឌីបន្តិចណា ចា រឌីអស់ហើយ នំដងទៀតបង អូ គាត់ទៅបានចាក់ ចុះហ៎ ចា អឺហើយដាក់អីទៀតម្រេចទៀតណា វិញជាមួយ អូ អា ដល់ហើយតែច្រើនមុខណា ចា អឺនេះឯងប្រិយមិត្តខ្ញុំចាប់យករូបភាពនឹងទាំងអស់តែម្ដងហ្នឹងហើយ វិញគ្រូ ហើយដាក់ប្រេងក្រុមដែរណាអាយ៉ា កាញ់ ហ្នឹងហើយថាតាវាយជួងដងឆាន់ កំតអបង ខំតអ ទៅឆ្អិនផង គ្រួសារខ្ញុំនោះ3ត្រី3ម្នេះគ្រប់ហើយប្រិយមិត្តណាគ្រប់ហើយណប់ខ្ញុំកតុយបាទកតុយរៃរៃហ្នឹងបាទ ហើយអ่ะបង ហ្នឹងហើយអឺខ្ញុំកដាលប្រិយមិត្តណាខ្ញុំកដាល ខុសអើយម៉េចចា ម៉ែចា បងឯងទៅពីអូនោះ ទុកឲ្យចែកជាមួយអ្នកហ្នឹងណា បងរតនាចា ហ៎ បងរតនា បងអ្នកកដាលពីអ្នកម៉ែ ចាហ៎ ហ្នឹងហើយចែកគ្នាឲ្យណប់ខ្ញុំអាកតុយរៃរៃហ្នឹង ចា ចែឲ្យបងថៃខ្ញុំអ្នកឈឿតនោះព្រួយបាទ ព្រួយ ព្រួយនេះដាក់ខ្លាញ់បន្តិចទៀតពុកម៉ែបងប្អូន ដាក់អុយកុំអុយនេះបង ហ្នឹងហើយបើអត់ដាក់អត់កើតទេណាណា ចាបងដល់ក៏យើងរៀបនឹងនេះហ่ะ អឺ ហើយខ្ញុំប្រើបឺក៏បានតែខ្ញុំបានដាក់បឺ ដល់ហ៎អូហ្នឹងគេដាក់បឺដែរអូនណា ដាក់បឺក៏បង អូអូអូអាហ្នឹងដាក់ហើយចូលទៅជាមួយគ្នាហើយឬមិនអូន នេះក្រាបបាតបង អូក្រាលបាតប្រិមិត្តណាសើក្រាលបាតទៀតបាទយងចេកអូដល់គឺតស្រីស្រីចេះមែនជឿអីបាទ នោះ អូធំធំខ្ញុំដាក់បកាយបានបាទធំធំមែនណាអូនណា ធំបង ងាយទេពុកម៉ែបងប្អូនបាន ខ្ញុំ ត្រី កាត់ទេណានេះណា ត្រីធំធំអញ្ចឹងលុះត្រាណាតែដល់ទៅខែ12ខែ1ណាអូនណា ចាបង ទឹកចាប់ដើមខាងបងមឹតពុកម៉ែបងប្អូនបានបានច្រើនបងមឹត ធំធំទៀត បាទដល់ខែហ្នឹងខ្ញុំដើរបងមឹតពុកម៉ែបងប្អូនណាចាំមើលដល់ហ្នឹងខ្ញុំនឹងផ្ដិតយកនៅទស្សនភាពហ្នឹងទៀតបងមឹតហ្នឹងពុកម៉ែបងប្អូនណាហើយបើយើងអាចចេះមើលមឹតក៏ពិបាកបងដែរជួនកាលមឹតត្រីកាព្រាមឹតត្រីឆ្ពិនចេះបងដែរអញ្ចឹងណា ខ្ញុំច្រឡំទៅទៅ ហ្នឹងហើយតើមើលមឹតទៅដឹងថាត្រីប្រហែលខំប្រហែលខំដឹងនោះព្រៃមិនដឹង ជំនាញដូចខ្ញុំហ្នឹងដឹងបាទ យូ ជំនាញមើលមាត់ត្រីបាទនេះនេះដាក់ទាំងអស់ណែប្រិមិត្តខ្ញុំដូចខ្ញុំចាប់យោហ្នឹងខ្ញុំអត់ឲ្យចន្លោះទេកន្លែងណាក៏អត់ឲ្យចន្លោះដែរគេលោថាមានប្រិមិត្តមួយចំនួនគាត់ចង់ធ្វើតាមវិធីយើងណាអូនណា ចាបង អញ្ចឹងមើលអញ្ចឹងទៅបានគ្រប់ជុងជ្រោយសពគ្រប់បើចន្លោះតែបន្តិចវោគាត់ដាក់ទៅខ្លះគ្រឿងអត់ឆ្ងាញ់ណាអូនណា ចាបង អញ្ចឹងបានខ្ញុំចាប់យកទាំងអស់អញ្ចឹងទៅប្រិមិត្តដាក់ប៊ីចេងខ្ទឹមសើស៊ុបអីតាមសំគួរដែលដែលដែលខ្លួនចូលចិត្ត ចាខ្ញុំអត់ ហ្នឹងហើយ ប្រេងខ្លាំងទេ ហើយក៏ដាក់ទៅលើភ្លើងតែម្ដងទៅណាអូនណា ចាបង ហ្នឹងហើយធ្វើម៉េចទេពុកម៉ែបងប្អូនហ្នឹងហើយប្រិមិត្តនេះជីនេះបេះបានណាបានប៉ុន្តែខ្ញុំបានផ្ដិតយកនៅរូបភាពនឹងជូនប្រិមិត្តនេះហើយមកយកនៅនេះតែម្ដងមានជីហើយមានពេញប៉ោះពេញប៉ោះនេះទិញគេទេប្រិមិត្តណាតែជីអីអីហ្នឹងបនខ្លួនឯងមែនណាអូន ចាបងបោះខ្លួនឯងទាំង នឹងហើយខ្ទឹមនេះដើមខ្ទឹមនេះក៏ទិញគេដែរបានហើយតសក់នេះ គេថាទិញទេ ក៏ទិញគេដែរបានប៉ុន្តែអស់តិចពុកម៉ែបងប្អូនដោយសារ យើងមាន អឺខ្ញុំមានវត្ថុធាតុដើមច្រើនអញ្ចឹងណាបាទ តែតើសុំទៀតដើម វត្ថុធាតុដើមរឿងច្រើនអញ្ចឹងអត់អីទេចំណាយតិចទេពុកម៉ែបងប្អូន ស្អីក្តោបក៏ខ្ញុំទិញគេ បាទចំណាយអាណាដែលដែលខ្ញុំអត់មាននេះនេះប្រិយមិត្តណានាំញ៉ាំបើកឲ្យមើលអូវាដាក់ស្ពៃឡើងរួចហើយពុកម៉ែបងប្អូនស្ពៃក្តោបបាទហើយហ្នឹងហើយរបៀបដុតណែត្រីបណ្ណប់ខ្ញុំហ្នឹងបាទដុតត្រីតយងចេកហ្នឹងតែមិនធម្មតាទេឆ្ងាញ់ណាស់ពុកម៉ែបងប្អូនឆ្ងាញ់ ដាក់ខ្ញុំ ហើយ ដាក់ សុទ្ធតែស្រីត្រីអូច្រឡំស្រីវិស យេ វិស្រីស្នេហ៍កុំអីថាស្រីស្រីស្រីស្រែមុំហើយពុកម៉ែបងប្អូនត្រីស្រែបាទត្រីស្រែច្រឡំណាបាទហើយមិនដែលនឹកនេះថាស្រីអីទេពុកម៉ែបងប្អូនចេះតែផ្លិតមើលទៅចុះណាបាទ តែចង់លើកនេះឲ្យដឹងណប់ អត់ទេអត់ចង់ទេអូន តែហៅ មួយមួយហើយបងនោះហ្នឹងហើយដូចរលោកចេះឯងបាទ ហៅលោកមួយមួយហ៎បង មួយមួយហ្នឹងហើយប្រិមិត្តនេះរបៀបដុតត្រីស្រែបាទហ្នឹងហើយត្រីត្រីស្រែសុតហើយណាអូនណា ចាបង ឆ្ងាញ់ណាស់ពុកម៉ែបងប្អូនឆ្ងាញ់ហើយដល់ញ៉ាំចិនហើយទេនៅក្របពីនៅឡើយក៏ថែមគ្រឿងអញ្ចឹងណាបាទ ជាតិឆ្អិនដែរហើយបងចាគ្រី ចេះតែថតថតអញ្ចឹងទៅពុកម៉ែបងប្អូនគេមានបងប្អូន មួយចំនួនគាត់ចង់ ចា ធ្វើ បង ចង់សាកល្បងធ្វើញ៉ាំអីទៅមើលទៅធ្វើបានណាអូនណាហ្នឹងហើយតិចពុកមកមើលខាងនេះវិញបានណាប់ខ្ញុំកំពុងតែផ្សេងផ្សំគ្រឿងធ្វើម៉េចឲ្យស្អាត អូយឆ្ងាញ់ ឲ្យឆ្ងាញ់អញ្ចឹងណាបាទតែទៅស្អាតមិនសំខាន់ណាស់ណាទេអឺតើតែបូកនឹងឆ្ងាញ់ផងណាអូនណា ចាបង ហ្នឹងហើយនេះ ដាក់ លក់ មកលក់ដាក់តនោះហើយអូនណា ដល់ណាបងបង នេះដាក់នេះ ដាក់នេះអេបង បាច់ទេពុកម៉ែបងប្អូនថ្ងៃនេះពេញហើយបាទមិនមិនងាយទេប្រិយមិត្តណាយូរយូរដុតម្ដងតាមពិតត្រីរោបានរាល់ថ្ងៃទេបាទតែគាត់តែអត់សូវបានដុតម្នាក់អូន ចាចូលចិត្តត្រឡក់ស្របប្រហើ ហ្នឹងហើយ តបកគោ ហ្នឹងហើយ ហូបទឹកគ្រឿងស្ងោរទឹកប្រហុក ហ្នឹងហើយ ហូបហូបនោះដែលយើងថាខ្ញុំថាលឿនណាតែមែនទេណាបងយូរចារំលនលក់បានអីបានតែតែឆ្ងាញ់បង អអអហ្នឹងហើយ ព្រោះ ប្រិយមិត្តដាក់ក្រូចថែម ដាក់ អូន ក្រូចឆ្មាតិច ចាហ៎ ចាមួយឆ្អាប ជីឆ្អិនអីអូនជី ជី ឆ្អិនអត់ អើយបងជីអើយ ចាហ៎ ចាយើងដាក់ក្រូចឆ្មាមួយចំណិតប៉ុណ្ណេះទៅអត់ឆ្អាបតិចទេ ចាហ៎ ចា ឆ្អិនអីអូនឆ្អិនអី អត់ណាបងជីឆ្អិនហ្នឹង អូតើជីទេអូន ខាទឹកអស់ហើយបង ខាស់ហើយ មកមកលើទៀត អូដាក់មកខាស់ទឹកអូនសម្រាប់ ចាបងអត់ដាក់ដល់មកបាក់អស់ឆ្អាបមែនអត់ ចាហ៎ តិចតិច អូអូ ទៅតិចទៀតបងមកស្ទុះធំទៀតឆ្អិនហើយ មកស្ទុះធំទៀត ចាបង អឺ អូឈ្ងុយល្បើបងឈួយមែនបង ចា ឈួយស្ងប់បដូរអូតិចទៅណាបង ហ្នឹងហើយ អូតិច អូតអូនខំអូតមែនទេអូន ចាបង ឆ្អិនហើយអូនណា ឆ្អិនហើយបងឆ្អិនហើយ ឆ្អិនហើយប្រិយមិត្តហើយខ្ញុំមើលខ្ញុំបើកខ្ញុំអ្នកបើកទៅបាទនេះវូល្អពុកម៉ែបងប្អូនណាមិនធម្មតាទេពុកម៉ែបងប្អូនថ្ងៃនេះហើយត្រីដុតតយងចេកទឹកជ្រក់គួយបាទទឹកជ្រក់ទឹកជ្រក់ដល់ទឹកជ្រក់ទឹកជ្រក់ទេចេះណាចាប់ទុកឲ្យម៉ែ អូមេចានេះ នោះម៉ែចាស់ផ្សារមួយគ្រប់ហើយពុកម៉ែបងប្អូនមួយចានហើយយកទៅពាក់កដាលទេពុកម៉ែបងប្អូនត្រីនេះមួយចានបាទហើយបាទធំណោះ ចា ណាទៅយងចេកអូខ្លោចហ៎អត់អីទេ ឡក់តែអេងបង អើខ្លោចចេះណា ចានេះ តែអញ្ចឹងมันឈ្ងុយណាស់ណា ចាបង អូធម្មតាទេពុកម៉ែបងប្អូនណាប់ញ៉ាំធ្វើមិនសូវគិតរឿងសម្រស់ម៉ែតែគុណភាពល្អ តែឆ្ងាញ់ ឆ្ងាញ់ពុកម៉ែបងប្អូនម៉ែក៏អត់សូវចូលចិត្តសាច់ម៉ែចូលចិត្តក្បាលមែនពុកម៉ែបងប្អូនកំងក្បាល ខ្ញុំដាក់ក្បាលអយឲ្យមេនេះខ្ញុំ ដាក់ ដាក់ ខាងក្បាលហើយម៉ែ ដាក់សាច់ទីនេះបងអូន ដាក់ទៅមេមានសាច់មានអីទាំងអស់ មកកាភ្លេអេសម៉ែធម្មតាទេពុកម៉ែបងប្អូនចៃប៉ុណ្ណឹង យេពីបានស្អីធំដល់ប៉ប៉ុណ្្នឹងណាដល់ពីបានដល់តូចតូចក៏ស្ងាត់ជុំមកពីមីច អឺចឹងគេថាចឹងឯតាអូនឈ្នះមុខខ្លាញ់ចាញ់មុខសេះណា ចា អូនណា បង បើបានទៅមុខខ្លាញ់តែបើអត់ទៅក៏មុខសេះចឹងណាអូនណាមុខស្ងួតបើអើយហ៊ានញឹមដាក់ប្រពន្ធផងបើថាបានវិញនោះខ្លាញ់ខ្លាញ់បាននេះប្រិយមិត្តខ្ញុំតែប៉ុណ្្នឹងគ្រប់គ្រាន់ហើយពុកម៉ែបងប្អូនបន្លែនេះសម្រាប់តបជាមួយអានឹងឯងណាអូន ចាបង ហ្នឹងហើយអូហុយហុយពុកម៉ែបងប្អូនហើយនៅឆ្នាំងទៀតណាបាទនៅឆ្នាំងទៀត នេះបងមេចា នេះបានម៉ែទេចាប់ទុកឲ្យម៉ែទេបាទប្រិមិត្តហើយក៏ដល់ទីបញ្ចប់ហើយដែរក៏ហើយហើយហើយប្រិមិត្តចង់ធ្វើញ៉ាំអីធ្វើបានណាមើលតាមវិធីនឹងទៅតិចតួចតិចតួចពុកម៉ែបងប្អូនថែមគ្រឿងក្រៅតាមចំណូលចិត្តខ្លួនឯងណាអូនណា ចា ចឹងប៉ុណ្ណឹងចូលពុកម៉ែបងប្អូនខុសត្រូវសូមអធិស្ឋានផងបាទហើយក្នុងគណៈពេលនេះខ្ញុំបាទសូមគោរពជម្រាបលាបាយបាយបាទ